្វាគមន៍ប្រិយមិត្តរទេសនិកជនជាទីមេត្រីនៅពេលនេះសូមលោកអ្នកបងប្អូនរមមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយតទៅទៅនឹងអគ្គរដ្ឋទូតជប៉ុនប្រចាំកម្ពុជាបង្ហាញពីរបៀបការពារកម្ដៅថ្ងៃដល់ប្រជាពលរដ្ឋខ្មែរក្នុងរដូវក្តៅខ្លាំងអគ្គរដ្ឋទូតជប៉ុនប្រចាំកម្ពុជាលោក Hide Hisahori Nochi បានបង្ហាញឲ្យដឹងថាគណៈដែលកម្ដៅព្រះអាទិត្យកំពុងឡើងក្តៅខ្លាំងប្រជាជននៅប្រទេសជប៉ុនតែងតែធ្វើវាំងននបៃតងនៅតាមគេហដ្ឋានសួនច្បារឬអគារនានាដើម្បីទប់ទល់ការចេះពន្លឺនិងការភាយចំហាយក្តៅខ្លាំងពីខាងក្រៅព្រមទាំងដើម្បីផ្ដល់នូវសោភ័ណភាពបៃតងផងដែរលោកអគ្គរដ្ឋទូតជប៉ុនបានបញ្យល់ថាវាំងននបៃតងគឺជាការដាំរុក្ខជាតិវល្លិបៃតងនៅក្បែរបង្អួចផ្ទះឬជញ្ជាំងកញ្ចក់ដើម្បីកាត់បន្ថយពន្លឺនិងកម្ដៅព្រះអាទិត្យដែលភាយចូលគេហដ្ឋានរបស់ប្រជាពលរដ្ឋនិងអគារការិយាល័យជាដើមជាមួយគ្នានឹងការនិយាយជាភាសាខ្មែរតាមសំនៀងអ្នកស្រុកជប៉ុនលោកអគ្គរដ្ឋទូតក៏បានអំពាវនាវដល់ប្រជាពលរដ្ឋកម្ពុជាគួរតែសាកល្បងធ្វើវាំងននបៃតងនេះតាមការនិយមរបស់ប្រជាជនជប៉ុនព្រោះនៅកម្ពុជាសម្បូរទៅដោយរុក្ខជាតិវល្លិបៃតងដែលមានសារៈប្រយោជន៍ច្រើនណាស់